សួស្តីកូនៗចឹងនេះជាវិញ្ញាសាចុងក្រោយសម្រាប់ប្រចាំខែនេះយើងត្រៀមប្រឡងប្រចាំខែនេះប្រចាំខែមិថុនាចឹងយើងមាន4វិញ្ញាសានេះជាវិញ្ញាសាចុងក្រោយយើងសាករៀនធ្វើសិនណាចាលេខ1គឺនិយាយអំពីមេរៀនកម្លាំងអន្តរមូលគិលនិយាយពីចំណុចរំពុះការប្រៀបធៀបចំណុចរំពុះសម្ព័ន្ធអ៊ីដ្រូសែននេះហ្នឹងចាតមកលេខ2យើងជ្រើសរើសចម្លើយត្រឹមត្រូវហើយនឹងលេខ3តកតងទៅនឹងការកំណត់រូបមន្តម៉ូលេគុលហើយនឹងការកណនារមៀតចាអញ្ចឹងយើងសាកធ្វើសិនហើយយើងទៅទៀងទាត់ជាមួយអត្រាកំណែរបស់អ្នកគ្រូទាំងអស់គ្នាចាអញ្ចឹងគេមានសមាសធាតុ 2A និង B មានរយៈពុះ78និង30រៀងគ្នាប្រសិនបើសមាសធាតុទាំងពីរនោះគឺអេតាណុលនិងអេទីលនិងឌីមេទីលអេទែតើមួយណាជាចំណុចរំពុះរបស់សមាសធាតុណាគេចង់សួរចឹងអញ្ចឹងយើងមើលពីទូទៅអាល់កុលគឺពួកមាន OH មានសម្ព័ន្ធអ៊ីដ្រូសែនចេះនៅពុះរបស់វាខ្ពស់គេយើងយក78ហើយឌីមេទីលអេទែសន្តិភាពវាឲ្យមានពុះវាទាបជាងអាល់កុលអញ្ចឹងយើងយកលេខចំណុចពុះវាគឺ30ហើយបើយើងមើលវិធានឲ្យច្បាស់ទៅគេថា AB មានពុះ78ហើយ30រៀងគ្នាមានន័យថា A 78 B 30ហើយសមាសធាតុទាំងពីរគឺអេតាណុលនិងឌីមេទីលអាល់កុលបើវារៀងគ្នាទៀតអញ្ចឹង A គឺអានេះចំណុចពុះវា78B គឺឌីមេទីលអេទែចំណុចពុះវា30ចាលេខ2គេឲ្យយើងប្រៀបធៀបតើមួយណាចំណុចរំពុះទាបជាងគេចានៃរំពុះទាបជាងគេគឺមេតានយើងអាចនិយាយថាក្លរ៉ូមេតានមានចំណុចរំពុះខ្ពស់ជាងមេតានឬក៏យើងឆ្លើយថាមេតានមានចំណុចរំពុះទាបជាងក្លរ៉ូមេតានខ្លះព្រោះក្លរ៉ូមេតាននេះប៉ូឡែជាងចាហើយបន្ទុកបូកនឹងបន្ទុកដករបស់វាមិនទូលស៊ីគ្នាឯនេះសម្ព័ន្ធមិនប៉ូឡែបន្ទុកបូកនឹងដកទូលស៊ីគ្នាទៀតអញ្ចឹងវាជាសមាសធាតុមិនប៉ូឡែចំណុចរំពុះវាទាបអានេះប៉ូឡែចំណុចរំពុះវាខ្ពស់ចានេះដូចគ្នាដែរអេតាណុលនិងអេទីលក្លរ៉ូចាគឺចំណុចរំពុះរបស់អេតាណុលខ្ពស់ជាងដោយសារអេតាណុលវាមានសម្ព័ន្ធអ៊ីសែននេះអត់មានសម្ព័ន្ធអ៊ីសែនហើយអេតាណុលប៉ូឡែជាងអានេះមិនសូវប៉ូឡែចាអញ្ចឹងយើងអាចឆ្លើយថាក្លរ៉ូអេទីលក្លរ៉ូមានរំពុះទាបជាងអេតាណុលចាលេខ3តើសមាសធាតុម៉ូលេគុលណាមួយឬក៏ណាខ្លះមានសម្ព័ន្ធអ៊ីសែនកើតឡើងចាសម្ព័ន្ធអ៊ីសែនកើតឡើងលុះត្រាតែមានហាស់ជាប់ជាមួយនឹង O ហាស់ជាប់ជាមួយនឹង N ហាស់ជាប់ជាមួយនឹង S អញ្ចឹងក្នុងម៉ូលេគុលទី1នេះអត់មានហាស់មួយណាជាប់ O ទេអញ្ចឹងអត់មានសម្ព័ន្ធអ៊ីសែនទេនេះមាន N មាន C មានហាស់តែហាស់នេះជាប់មួយ C ដែរដល់ទៅ3ដងមកឲ្យ N អត់ជាប់នឹងហាស់កើតអញ្ចឹងវាអត់មានសម្ព័ន្ធអ៊ីសែនក្នុងម៉ូលេគុលដែរចាមានតែនេះទេគឺមេទីលឡាមីនគឺវាមានហាស់ជាប់មួយ N អញ្ចឹងអានឹងមានគូអេឡិចត្រូនសេរីអញ្ចឹងវាមានសម្ព័ន្ធអ៊ីដ្រូសែនចាលេខ4សមាសធាតុ1មានក្រុមមេទីល1អេទីល2ប្រូពីល1ភ្ជាប់ទៅនឹងកាបូន1ហើយគេសួរវាឈ្មោះអីអញ្ចឹងតើតែយើងទៅសេសិនចាប្រធានវាអត់មានរូបទេហើយយើងយកវាមកទៅសេចុះជារូបមកអញ្ចឹងកាបូន1គេដាក់កដាលមកភ្ជាប់មកគេប្រាប់ថាក្រុមមេទីល1អញ្ចឹងសេមេទីល1នេះលឿងនេះតមក A ទីល2អញ្ចឹងនេះ A ទីល1នេះ A ទីល1ទៀតចាតមកប្រូពីល1គឺសេប្រូពីលខាងនេះមួយទៀតអញ្ចឹងយើងសរុបទៅយើងហៅឈ្មោះបានចាយើងរាប់កាបូនមក1 2 3 4 5 6អញ្ចឹងអេសានហើយនៅសល់នេះគឺជាខ្នែងនេះគឺជាខ្នែងយើងបង់លេខពីណាក៏បានលេខ3ដូចគ្នា1 2 3បង់ពីនេះ1 2 3បងពីនេះ1 2 3 4អញ្ចឹងបងពីនេះទៅវិញ1 2 3 4 5 6អញ្ចឹងហៅ A ទីល1អញ្ចឹង3 A ទីល3មេទីលអេកសានចាលេខ5ដូចគេហៅថា isomer ជាសមាសធាតុដែលមានរូបមន្តដុលដូចគ្នាតែរូបមន្តស្ទើរលាតខុសគ្នាគេឲ្យរូបមន្តស្ទើរលាតនៃសមាសធាតុ2ជា isomer នឹងគ្នាចាគឺបុយតានN បុយតានហើយនឹងមេទីលប្រូប៉ានជាសមាសធាតុ isomer នឹងគ្នាព្រោះវាមាន C4 ដូចគ្នាហាស់10ដូចគ្នាប៉ុន្តែមួយ C4 ត្រង់N បុយតានមួយទៀតមេទីលនេះអាកន្លែងមុខកញ្ចក់នេះគឺខ្នែងនៅពីក្រោមនេះចាតែយើងអាចសរសេរជាវងកញ្ចក់អញ្ចឹងបានអញ្ចឹងឈ្មោះមេទីលប្រូប៉ានពីរនឹង isomer នឹងគ្នាព្រោះកាបូនដូចគ្នាហាស់ស្មើគ្នាមានន័យថារូបមន្តដុលវាដូចគ្នាតែការសរសេរជារូបមន្តទើលាតខុសគ្នាឬការចងសម្ព័ន្ធខុសគ្នាធ្វើឲ្យវាមានជា isomer នឹងគ្នាចាលេខ2ម៉ូតូមួយមាន3ប្រូតុងហើយចំនួនម៉ាស7
អាតូមនោះត្រូវមានចម្លើយត្រឹមត្រូវគឺ3ប្រូតុងក្នុងនវាយោព្រោះអ្វីព្រោះអាឡែងក7អេឡិចត្រូនក្នុងនវាយក្នុងនៅស្រទាប់ក្រៅអត់ត្រឹមត្រូវទេចំនួនម៉ាសគឺអត់ស្មើនឹងចំនួនអេឡិចត្រូនទេហើយ4នៅត្រង់ជុំវិញនវាយយោ4នៅត្រង់ត្រឹមត្រូវព្រោះយើងយកចំនួនម៉ាសដកប្រូតុងយើងបាននៅត្រង់ប៉ុន្តែពាក្យថាជុំវិញនវាយយោវាខុសដោយសារបើដាក់ក្នុងនវាយយោត្រូវហើយដោយសារនៅត្រង់ក្នុងនវាយយោអញ្ចឹងកន្លែងហ្នឹងខុសត្រង់ពាក្យថាជុំវិញនេះលេខ3អេឡិចត្រូននៅស្រទាប់ក្រៅចាអេឡិចត្រូនស្រទាប់ក្រៅអត់ស្មើនឹងចំនួនប្រូតុងទេបើចំនួនអេឡិចត្រូនសរុបនឹងស្មើ3តែស្រទាប់ក្រៅអត់ស្មើ3ទេចាបើយើងសរសេររបាយអេឡិចត្រូនគឺស្មើ1ត្រង់ស្រទាប់ក្រៅចាលេខ2អ៊ីសូតូបនៃធាតុតែមួយមានចំនួនណឺត្រុងខុសគ្នាចាអ៊ីសូតូបគឺណឺត្រុងខុសគ្នាឬក៏ចំនួនម៉ាសខុសគ្នាសំខាន់បំផុតគឺណឺត្រុងខុសគ្នាទៅធ្វើឲ្យចំនួនម៉ាសខុសគ្នាហើយប្រូតុងវាដូចគ្នាគេហៅវាថាអ៊ីសូតូបទី3បើគេដកប្រូតុងចេញពីចំនួនម៉ាសចាបើដកប្រូតុងចេញពីចំនួនម៉ាសគេបានមើលណឺត្រុងនៅក្នុងវាយយោហើយពុទ្ធមុនវា n ស្មើ a ដក p ចាលំហាត់គេឲ្យអាល់កានមួយមានម៉ូលហើយមានម៉ាសអញ្ចឹងយើងរកម៉ាសម៉ូលបានរកម៉ាសម៉ូលបាន142យើងបូកម៉ាសម៉ូលក្នុងរូបមន្តទូទៅដែលជាប់ n យើងបាន 14n បូក2យើងផ្ទឹម 14n បូក2ស្មើ142យើងគណនារក n ឃើញ10យើងយក n 10ទៅជួសក្នុងអា cn ហាពី n បូក2ទៅយើងបាន c 10ខាង22ហើយលេខ2តើគេទុកបានកាបូនឌីស៊ីតប្រមាណក្រាមពីចំហេះសពរបស់ប្រូប៉ាននៅស្ទង់ភាពស្តង់ដារស្ទង់ភាពស្តង់ដារនេះអាចនិយាយថាស្ទង់ភាពធម្មតាដែលតម្លៃ Vm វាស្មើ22.4អញ្ចឹងប្រូប៉ានជាឧស្ម័នយើងរកម៉ូលតាម V និង Vm យើងឃើញម៉ូល 0.05 បន្ទាប់មកយើងសេសមីការចំហេះឡើងសមីការរួចយើងរៀងម៉ូលនេះមេគុណ1 0.05 នេះមេគុណ3ជាងយើងគុណយក3គុណ 0.05 យើងបាន 0.15 ម៉ូលហើយរកម៉ូលឃើញហើយយើងគុណនឹងម៉ាសម៉ូលកាបូនឌីស៊ីត44មកយើងឃើញម៉ាសកាបូនឌីស៊ីតគឺ 6.6 ក្រាមចាស់យើងអាចផ្ទៀងលេខទាំងអស់គ្នារៀនធ្វើឲ្យផ្ទៀងលេខទាំងអស់គ្នាចាស់